កូនប្រុសត្រូវមានចិត្តមួយថ្លើមមួយបេះដូងតែមួយប្រគល់ឲ្យមនុស្សតែម្នាក់គឺរូបអូនដែលបងស្រឡាញ់ស្មងស្មឹងហើយក៏ជឿជាក់ថាអូនក៏ដូចជាបងទោះយើងឆ្ងាយគ្នាតែវិញដងយើងក្បែរគ្នាពេលនឹកគុំងាបងតែងតែខរកអូនអូនសួរថាបងមាននឹកអូនខ្លាំងទេអូននៅស្រុកគេបងថាមិនដែលនឹកសោះមានតែពីងថាស្រលាញ់ស្រលាញ់រកខ្លាំងរកតែចង់រស់នៅក្បែរអូអូនអើយអូអូនឮទេបងចង់មើលថែបងចង់ក្នុងក្នុងកោស្នេហ៍មើលថែមានមេជាគូក្បែរគ្នាពេលនឹកពុំងាយបងតែងតែខរកអូនអូនសួរថាបងមាននឹកអូនខ្លាំងទេអូននៅស្រុកគេបងថាមិនដែលនឹកសោះគ្មានពីងថានឹកមានតែពីងថាស្រលាញ់ស្រលាញ់រកខ្លាំងរកតែចង់រស់នៅក្បែរអូអូនអើយអូនឮទេបងចង់មើលថែបងចង់ថ្នាំងថ្នងកោស្នេហ៍មើលថែមានមេជាគូពីងថានឹកមានតែពីងថាស្រលាញ់ស្រលាញ់រកខ្លាំងរកតែចង់រស់នៅក្បែរអូអូនអើយអូនឮទេបងចង់មើលថែបងចង់ថ្នាំងថ្នងកោស្នេហ៍មើលថែមានពីងថានឹកមានតែពីងថាស្រលាញ់បងស្រលាញ់អូនរឹកខ្លាំងរឹកតែចង់រួមនៅក្បែរអូអូនអើយអូ
ចង់ថ្នាក់ខ្ញុំកើស្នេហ៍មើលថែមៀងមីជាគូ